ថ្ងៃទី15ខែកក្កដាឆ្នាំ2013អាយុដំគវិនតាន់យុងនាយករដ្ឋមន្ត្រីសាធារណរដ្ឋសង្គមនៅយុវៀតណាមហាណូយអាយុដំជាទីរាប់អានរុកខ្ញុំនិងក្រុមគ្រួសារមានក្តីរំជើបរំជួលជាអតិបរមាចំពោះសារសម្ដែងមនោសញ្ចេតនាដ៏ក្រៀមក្រំនិងការចូលរួមមរណៈទុករបស់អាយុដំហើយយើងខ្ញុំ ស្ទើរតែរកពាក្យពេចន៍អ្វីមកថ្លែងពុបបានទេដើម្បីសម្ដែងនឹងក្តីអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមដែលបានផ្ដល់កិត្តិយសអញ្ជើញចូលរួមគោរពសពបិតាជាទីស្រឡាញ់របស់យើងខ្ញុំអ្នកឧកញ៉ាមហាភក្តីសុបរិស័ទភូគាធិបតីហ៊ុននៀងរូបខ្ញុំនិងក្រុមគ្រួសារសូមថ្លែងអំណរគុណជាអនេកបកាចំពោះពាក្យពេចន៍ដ៏ប្រពៃ នឹងកាយវិការពុពេញដឹកក្តីសង្វាយរបស់ឯកឧត្តមដែលបានជួយរំលែកទុកដល់ធំធេងរបស់យើងខ្ញុំនៅក្នុងគ្រាដ៏សោកសង្រៃនេះសូមឯកឧត្តមទទួលនឹងការគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងកក់ក្តៅបំផុតអំពីខ្ញុំហ៊ុនសែន